លោកភៈលោកភៈអ្នកចោះចំណងឥតខ្មាស់បានណាស់ខ្វះណាស់សទ្ធាខ្សត់ខ្សោយបនពុំហ៊ានធ្វើទៀនពុំហ៊ានឲ្យស៊ីផលអំណោយពីព្រះវាសនាទោសៈក្បាលរឹងខឹងនឹងគេឯងឥតគិតកតក្រែងថ្លែងពាក្យមូសាពុំបានដូចចិត្តបិទតែតណ្ហានាំឲ្យហឹង្សាស្រវានេបនិត មហតតៃវងវែងវល់វល់អវិជ្ជាខ្វាយខ្វល់ដឹកនាំញាតិមិត្តពួកពៀរអប្រិយទាំងបីរួមរិតដុតរលកាយចិត្តរកគិតមិនយល់រឿងគេទំនេរចេះតែនឹកឃើញបុនគេអញ្ជើញចេះតែរវល់បុនទៀនតូចតាចថានាំអំពុលបុនធំបកដល់ថាលុយខ្សត់ខ្សោយលោកហៈអ្នកស្មុំសុំអត់អៀនខ្មាស់បានណាស់ខ្វះណាស់អ្នកណាចង់ឲ្យ ជួយក្នុងថ្ងៃនេះសង្ឃឹមថ្ងៃក្រោយថ្ងៃណាគ្មានឲ្យអាក្រក់គ្រប់មកកុសលមានតិចកុំភ្លេចព្យាយាមអកុសលទៀតទៀមគួរខំកុំចាត់សុចរិតរក្សាកុំឲ្យបងបានទុច្ចរិតត្រូវកាត់ហាត់សង្រួមឥន្ទ្រីយ៍